គណៈកម្មាធិការសមាគមអតីតយុទ្ធជនកម្ពុជាខេត្តកំពង់ធំបានអញ្ជើញចុះសួរសុខទុក្ខក្រុមគ្រួសារអតីតយុទ្ធជនពិការចំនួន3គ្រួសារដែលកំពុងតែមានជីវភាពលំបាកខ្វះខាតត្រូវបានលើកទឹកចិត្តនិងជួយឧបត្ថម្ភស្បៀងអាហារសម្រាប់ជួយដោះស្រាយជីវភាពប្រចាំថ្ងៃក្នុងការហូបចុកដំណើរការចុះសួរសុខទុក្ខអតីតយុទ្ធជនពិការនេះគឺត្រូវបានធ្វើឡើងនៅល្ងាចថ្ងៃទី16ខែតុលាឆ្នាំ2019ក្នុងដំណើរការងារមនុស្សធម៌នេះគឺត្រូវបានដឹកនាំដោយឯកឧត្តមបណ្ឌិតសេនីយ៍តូសោមសុនមេបញ្ជាការតំបន់បដិបត្តិការសឹកក្រុងកំពង់ធំនិងជាប្រធានសមាគមអតីតយុទ្ធជនកម្ពុជាខេត្តកំពង់ធំក្រោយពីបានទទួលដំណឹងពីក្រុមការងារក៏បានឆ្លៀតឱកាសក្រោយពីបញ្ចប់ការងាររបស់អង្គភាពបានដើមយកស្បៀងអាហារទៅឧបត្ថម្ភជូនក្រុមគ្រួសារអតីតយុទ្ធជនចំនួន3គ្រួសារដែលរស់នៅភូមិត្រពាំងចំប៉ាក់ភូមិតពាំងអស្័យស្រុកកំពង់ស្វាយខេត្តកំពង់ធំឯកឧត្តមបណ្ឌិតសេនីយ៍តូសោមសុនក៏បានឲ្យដឹងផងដែរថាអំណោយដែលបានផ្តល់ជូននេះគឺក្នុងមួយគ្រួសារទទួលបានអង្ករ25គីឡូក្រាមមីម៉ាម៉ាចំនួន2កេសនិងទឹកស្អាតទឹកត្រីចំនួន2យួររួមទាំងថវិកាមួយចំនួនទៀតផងឯកឧត្តមក៏បានបញ្ជាក់ទៀតថាមុននឹងឈានដល់ការចុះដល់មូលដ្ឋានអតីតយុទ្ធជនគឺតាមរយៈលោកប្រធានភូមិដែលបានរៀបការជូនពីជីវភាពខ្វះខាតក្នុងប្រចាំថ្ងៃក៏បានសហការគ្នាជាមួយនឹងអាជ្ញាធរដែនដីចុះទៅសម្រេចសំណាលដើម្បីស្វែងយល់ពីសុខទុក្ខបងប្អូនអតីតយុទ្ធជនពិការជើង2នាក់និងដៃម្នាក់ចំនួន3នាក់សូមបញ្ជាក់ផងដែរថាអតីតយុទ្ធជនពិការទាំងនេះគឺធ្លាប់ជាកងកម្លាំងនៅអង្គភាពកងពលតូចលេខ12ចាស់ឈរជើងនៅខេត្តព្រះវិហារត្រូវរបួសពិការក្នុងទសវត្សរ៍ឆ្នាំ1990បច្ចុប្បន្នក៏បានបើកប្រាក់ប្រចាំខែពីរាជរដ្ឋាភិបាលផងដែរដោយសារតែមានជំងឺនឹងការចាយវាយច្រើននៅក្នុងក្រុមគ្រួសារបណ្ដាលឲ្យមានការខ្វះខាតប្រចាំថ្ងៃដូច្នេះក្រុមការងារសមាគមអតីតយុទ្ធជនកម្ពុជាខេត្តកំពង់ធំក៏បាននាំយកអំណោយរបស់ឯកឧត្តមឧត្តមសេនីយ៍ឯកបណ្ឌិតហ៊ុនម៉ាណែតមកឧបត្ថម្ភជូនអតីតយុទ្ធជនអតីតយុទ្ធជនទាំង3គ្រួសារក៏បានថ្លែងអំណរគុណយ៉ាងជ្រាលជ្រៅចំពោះសម្ដេចនាយករដ្ឋមន្ត្រីហ៊ុនសែនដែលបានបង្កើតគណៈកម្មាធិការសមាគមអតីតយុទ្ធជនដើម្បីថែទាំសុខទុក្ខពីជីវភាពរស់នៅប្រចាំថ្ងៃរបស់បងប្អូនអតីតយុទ្ធជននិងបានផ្ដល់បានបេឡាជាតិសន្តិសុខសង្គមកសាងផ្ទះជូនអតីតយុទ្ធជនផ្ដល់ប្រាក់បេឡាមរណៈសង្គ្រោះជូនក្រុមគ្រួសារសពឲ្យបានទាន់ពេលវេលាមិនឲ្យលើសពី7ថ្ងៃសម្រាប់ក្រុមការងារសាច់ញាតិយកទៅធ្វើបុណ្យតាមប្រពៃណីខេត្តកំពង់ធំខ្ញុំបុត្រថាធ្វើសេចក្តីរាយការណ៍